ចេញហ៎បងប្អូនចេញទៅហ៎បាទយើងចប់ហើយអស់ហើយ3បាទនេះឥឡូវមកដល់កន្លែងដួសត្រីហើយហើយទៅមុននឹងយើងដួសហ្នឹងបងប្អូនមើលនេះគឺយើងត្រូវបោះតង់បាទដេកមាត់សមុទ្រនេះកំពុងរៀបចំហ្នឹងឃើញអត់នេះម្នាក់ម្នាក់បាទនៅនេះគេយើងចង់ធ្វើប្រកបឯកជនអីបានបាទនេះបាទគ្រប់តង់ហើយមិនមែនតែយើងមកណាបងប្អូនមើលគេម្នាក់ម្នាក់ក៏គេអញ្ចឹងដូចគ្នាបាទហើយមើលតាមឡានតាមអីណាបាទមនុស្សច្រើនមែនតើបាទ camping នេះហើយបាទ camping ផងដួសត្រីផងនេះបាទហើយមិនមែនតែយើងទេបងប្អូនអ្នកមកដួសច្រើនមែនតើបាទមើលគេសិតតែបោះតង់ដេកតាមមាត់សមុទ្រអ្នកខ្លះក៏ដូចថាមកដួសតាមួយល្ងាចមួយថ្ងៃអញ្ចឹងណាហើយអ្នកខ្លះក៏មកអឺ24ម៉ោងអីចឹងទៅនិយាយចំថាមួយយប់មួយថ្ងៃអញ្ចឹងទៅបាទនេះមកសិតតឡានគេបាទហើយកន្លែងនេះសិតតអ្នកកំពុងដួលបងប្អូនហើយខាងនោះក៏មានខាងនេះក៏មាន បាទហើយដួសមានអីបានគួរសមដែរណាបងប្អូននេះឲ្យមើលតិចចុះនេះដួសមកប្រាវមិញបាទធំតូចអីមើលតាមហ្នឹងណាបាទប៉ុណ្ណេះបាទសត្វតាសាមិនណាបងប្អូនហើយអានេះវាធម្មជាតិ អូអត់តមើលមិនស្មានបាទ ប៉ុន្តែឡានចង់មកដួសអីតអាសេរីឡានមើលសត្វតាឡានពួកពួកអា four wheel drive បាទបើមកបានមើលតែខ្សាច់អត់ដឹងហើយនេះហើយស្បាយបាទបើអ្នកដូចថាមកលេងអីគឺដូចថាមកបែបកំសាន្តអារម្មណ៍អីគឺលយមែនតើហ្មងបាទនេះហើយយើងមានសាច់មានស្រាមានអីមកមាត់សមុទ្រហ្នឹងយើងចាត់ការទៅហើយបងប្អូនមើលទៅឃើញភ្នំតកកបាទច្បាស់ចេះហើយស្អាតទៀតមកហើយមើលតែសัตว์យំនេះខ្វោកប៉ោងហ្នឹងមានន័យថាត្រីច្រើនណាវាចាំស៊ីត្រីហើយនៅនេះក៏មានសัตว์ភេមានអីហែលទឹកចាំចាប់ត្រីស៊ីទៀតបងប្អូនគឺនិយាយថាស្ពោមែនតើបាទនេះសัตว์តឡាននេះមកឌូហើយមើលតែខ្សាច់អីឡានមួមួមកដែរជាប់ហើយបងប្អូនពេលយើងចូលមកគេនឹងសួរគេប្រាប់យើងថាអឺមកបានគឺសម្រាប់តឡាន four wheel drive ឯងបើសិនជាឡានធម្មតាគេឲ្យយើងចូលទេគេខ្លាចឡានយើងជាប់ផុងបាទអញ្ចឹងឃើញទេហើយសបាយដូចថាអ្នកខ្លះមកជាលក្ខណៈគ្រួសារមកដេកមើលគេដាក់តង់ដាក់អីដាក់អីចឹងទៅបាទអេមែនតើនេះជីវិតអ្នកអាឡាស្កាណាបងប្អូនបាទបែបសាមញ្ញសាមញ្ញតែមានន័យមិនជាអ្នកហាយសូអីទេហើយក៏មិនជាកន្លែងដែលគេហៅថានៅអាមេរិកបងប្អូនខ្លះលឺនៅអាមេរិកអូលយឆាយប៉ុន្តែនៅនេះអត់ទេបែបសាមញ្ញជីវិតសាមញ្ញសាមញ្ញការស្លៀកពាក់អីហ្នឹងមិនមែនជាអ្នកសុចស៊ីអីទេបាទបើសិនជាសុចស៊ីនៅនេះពាក់អត់បានទៀតតិចបងប្អូនបាទអញ្ចឹងនៅនេះស្លៀកពាក់កៅអៅអីគឺចិត្តចិត្តហ្មងបាទការពារកុំឲ្យតិចបាទគ្រាន់តែថារស់នៅបែបហ្នឹងគេហៅជីវិតមានអីមានពេលខ្លះបងប្អូននេះថាចង់អឺបែបស្ទូចត្រីដើរលេងដេកព្រៃបែបធ្វើជីវិតសាមញ្ញសាមញ្ញឲ្យមានន័យបាទប៉ុន្តែជីវិតនៅនេះគេហៅថាមានន័យប៉ុណ្ណឹងបងប្អូនគ្រាន់តែត្រីអីបងប្អូនតែឃើញឯងឡើងមកកណោបាទនេះបង្ហាញភាសាទៀតបាទត្រីឥឡូវកំពុងចាប់ផ្ដើមកាត់ភ្លើងអាំងសាច់នេះគាត់ណាជុងវាមិនទាន់ឆេះបាទហើយបងប្អូនមើលត្រីធំធំមែនតើបាទបងប្អូនមើលនេះតែមកប្រាវហ្នឹងបានមកកណោណាបងប្អូនឃើញអត់មកធំចិត្តពេញនេះបាទងាកតិចទៅវិញបងប្អូនបាត់ក្រឹបបាយបាយបងប្អូនជួយ share ផងហើយបើសិនតែស្រឡាញ់វីដេអូនេះអីហ្នឹងណាOK ដាក់មកឆ្ងាញ់អានេះធម្មជាតិមាត់សមុទ្របងប្អូនណាខ្លះចង់មកលេងបាទប្រាប់ផង